ស្រឡាញ់ស្រឡាញ់នួនល្អចិត្តគួចបងសូមស្នេហ៍យូរហើយសូមខ្ញុំគឺដល់បញ្ញាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំជាមួយនឹង episode ថ្មីហើយថ្ងៃនេះបងដែរគឺវិគៀកនឹងពេលវេលាដែលខ្ញុំចាប់ផ្ដើមចូលកងវិញហើយចូលរៀនវិញហើយចឹងទៅថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយដែលនិយាយអំពីអ្វី 2,000 years later ជាទូទៅតែខ្ញុំធ្វើអ្វីខ្លះនៅក្នុងវីដេអូនេះមិនអាចថតអំពីសកម្មភាពរបស់ខ្ញុំទាំងអស់ដែលខ្ញុំបានធ្វើបាននេះក៏ប៉ុន្តែវាជាផ្នែកជា part ឬក៏ជាសកម្មភាពដែលខ្ញុំឧស្សាហ៍តែងតែធ្វើជារៀងរាល់ថ្ងៃនៅពេលដែលខ្ញុំទំនេរភាគច្រើនពីបាកងព្រោះឥឡូវនេះខ្ញុំក្នុងកំឡុងពេលវិស្សមកាលហើយចឹងទៅទំនេរច្រើនគឺខ្ញុំអាចជួយធ្វើការងារផ្ទះបានខ្លះហើយក៏ដូចជាមានការងារផ្ទាល់ខ្លួនអីទៅធ្វើខ្លះដែរចឹងទៅខ្ញុំក៏សម្រេចចិត្តចងក្រងវីដេអូមួយនេះនៅក្នុងវីដេអូនេះសម្រាប់ចែកជូនបងប្អូនទេសនាជាមួយខ្ញុំទាំងអស់គ្នាថាខ្ញុំអាសាឬក៏មិនអាសាតែខ្ញុំជាសិស្សល្អឬក៏មិនសិស្សល្អបាទខ្ញុំនិយាយលេងទេអូខេឥឡូវកុំឲ្យខ្ញុំបើក intro និយាយច្រើនសាំតផ្អែកយូរចឹងចូលទៅក្នុងវីដេអូរបស់ខ្ញុំទាំងអស់គ្នាអូខេហើយកុំភ្លេចជួយចុច like subscribe ទៅលើ channel របស់ខ្ញុំផងក៏ដូចជា yes Facebook Instagram របស់ខ្ញុំដែលខ្ញុំតែងតែផុសរូបផ្សេងក៏ដូចជាtrick and tip something ខ្លះសម្រាប់ការប្រើប្រាស់ផ្សេងដូចជាទូរស័ព្ទឬក៏ computer ជាដើមអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរ complete ជួយចុច like subscribe ផងទៅតាមដានវីដេអូនេះមួយខ្ញុំទាំងអស់គ្នា let's go Step 1 wake up early gonna rise with the sun Step 2 get some good some food in you Step 3 think real hard about what you want to be Step 4 everybody just do your thing Wake up today's gonna be a good day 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 Yo. Set your affirmations, aspirations I got shit to do, the aftermath of preparation Good food, good mood, blood in circulation One step at a time, yeah that's how you make it Set a goal you control and the steps you take them I try to pick one thought, have some concentration And if I make a mistake, it's called education I try to do this every day, call it replication Wake up, today's gonna be a good day Wake up, today's gonna be a good day Wake upគឺគ្រូខាងdepartment ចាខ្ញុំអត់ដែរនិយាយពាក្យ department ព្រោះខ្ញុំតាំងពីចូលរៀនសាកលមកអត់ដែរនិយាយពាក្យ department និយាយថា faculty ហ្នឹងគ្រូ faculty IT របស់ខ្ញុំនៅសាលាហ្នឹងគាត់បានតាក់ទងមកឲ្យខ្ញុំ add ទៅ major មុខវិជ្ជាលោកគ្រូម្នាក់ហ្នឹងដើម្បីធ្វើការទំនាក់ទំនងគាត់និយាយពីស្ថានភាពរបស់យើងក្នុងការរៀនថាតើរៀនយ៉ាងម៉េចដែរត្រូវរៀនតាម online ឬក៏រៀនតាម app របស់សាលាអញ្ចឹងដែរតែឥឡូវខ្ញុំបានប្រាប់គាត់ហើយមិនដឹងថាគាត់សម្រេចចិត្តបែបណាគាត់សួរខ្ញុំតាក់ទងជាមួយនឹងមួយ app របស់សាលាហើយទី2ទៀតទី2គឺការខាង Feng Hui ឬក៏យើងអាចនិយាយមកថាអង់គ្លេសគឺ VOOV ហ្នឹងដែលខ្ញុំអាសាប្រើដែរប្រើឡើង2ឆ្នាំហើយអត់ដែរអត់ថ្លៃ VPN មួយរៀលទេគឺប្រើ VPN free រហូតក៏ប៉ុន្តែពិតជាមានគុណភាព VPN ដែលខ្ញុំប្រើវាអត់យឺតអត់អីទេគឺយើងអាចប្រើវាបានឥឡូវនេះគឺអត់ខ្ញុំអត់ធ្វើអីទេខ្ញុំបានប្រាប់គ្រូទៅវិញហើយថាខ្ញុំ download ដល់អីហើយឥឡូវកំពុងចាំវា download ឥឡូវខ្ញុំទៅញ៉ាំបាយសិនខ្ញុំជឿពាក់វិញតាមិនដឹងថាមើលឃើញអក្សរក្នុង program ក្នុង app ហ្នឹងវាអក្សរទូពេកចឹងទៅពិបាកមើលវាអក្សរច្បាស់វាព្រាលជាប់គ្នាទៅដិតនោះដូចកញ្ចក់ត្រូវទឹកចឹងអូខេឥឡូវខ្ញុំទៅញ៉ាំបាយបន្តិចសិនឥឡូវខ្ញុំទៅញ៉ាំបាយថ្ងៃហើយចាំអានេះ download ពេញនេះ
ចាំនេះ download ពេញណាអ្នកចាំនេះ download ពេញចាំខ្ញុំត្រឡប់មកវិញហើយយើងបន្តវីដេអូរបស់យើងបន្តទៀតអូខេជំរាបសួរពុកម៉ែបងប្អូនខ្ញុំម្ដងទៀតឥឡូវនេះប្រហែលជាម៉ោង 1 ហើយឥឡូវខ្ញុំមិនទាន់បានហូបបាយថ្ងៃត្រង់ឥឡូវមិញដូចខ្ញុំបានបញ្ជាក់ហើយខ្ញុំបានញ៉ាំប្រហែមហើយបានមើល YouTube បន្តិចអត់ដឹងថាមើលពីអីក៏អត់មានអីថ្មីផងអញ្ចឹងទៅមានតែរឿងដែលខ្ញុំដែលបាននិយាយតាំងពីដើម clip មុនហ្នឹងអញ្ចឹងអូខេឥឡូវខ្ញុំបានរៀបចំអីហើយយើងសម្អាតចានឆ្នាំងអស់ឥឡូវអីញ៉ាំបន្តិចគឺម្ហូបរបៀបថាយើងគ្រីមហ្នឹងទៅមើលទូទឹកកកក៏បានយ៉ាខូលមែនមើលមួយនេះក៏បាក់នេះប្រេងម្ទេសខ្ញុំមានចិត្តញ៉ាំម្ទេសក៏តែខ្ញុំអត់ចូលចិត្តហូបផ្លែម្ទេសហ្មងតែខ្ញុំចូលចិត្តរសជាតិម្ទេសដែលវាហឹរៗចឹងណាអូខេឥឡូវបាយថ្ងៃត្រង់នេះហើយនេះគឺជាសកម្មភាពរបស់ខ្ញុំនៅពេលដែលខ្ញុំអត់បានរៀនអត់តន់ចូលកងនៅពេលដែលអត់តន់ចូលកងគឺបាយថ្ងៃគឺញ៉ាំបាយហើយយើងមើលភៅមើលអីចឹងតិចទៅយើងរៀនអីថ្មីតិចទៅកុំឲ្យយើងវាអត់ដឹងតាមអត់តន់គេអញ្ចឹងណាដល់ឥឡូវយើងញ៉ាំបាយសិនខ្ញុំហូបបាយថ្ងៃត្រង់តិចសិនអូខេហើយខ្ញុំដួសបាយសិនចូលមកចាំទេសិនចាំខ្ញុំថតទៀតអូខេជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺថាខ្ញុំបានត្រៀមមេរៀនសម្រាប់ចូលនៅក្នុងឆមាសថ្មីរបស់ខ្ញុំឆ្នាំទី3ឆមាសទី1ឥឡូវនេះគឺថាលោកគ្រូគាត់បានតាក់ទងមកឲ្យយើងចូលក្នុងកម្មវិធីរបស់សាលាដើម្បី download រញ៉ានិយាយថាមេរៀនអញ្ចឹង PPT slide ឬក៏កម្មវិធីសម្រាប់យើងដែលញ៉ាសម្រាប់អីសម្រាប់យើងធ្វើការពេលយើងរៀនពេលអីចឹងណាមកពេលចឹងទៅយើងត្រូវការវាដល់ពេលត្រូវការចឹងទៅឥឡូវគឺខ្ញុំបានចូលមក download ហើយកំពុង download file ចឹងណាអូខេឥឡូវខ្ញុំចាំ download ទីសិនព្រោះ file វាធំដែរនឹងវាយូរចេះដែរនេះបងប្អូនហើយបានឃើញកំពុង download ហ្នឹងដូចជា slide ដូចជាវីដេអូសម្រាប់មើលការបរៀនអីនេះzip file zip អីនេះគឺនៅទីនេះទាំងអស់ហើយនេះគឺជាមួយជា G ស៊ីថុងជាកោបើអង់គ្លេសយើងអាចនិយាយបានថា Computer System Architecture 2 yeah មេរភ្លៀងខ្ញុំទៅយកអីបាននៅដែលខ្ញុំលាងការព្រឹកមិញហាងខាងក្រៅយកមកដាក់ខាងក្នុងផ្ទះវិញអូខេឥឡូវចាំមើលសកម្មភាពទាំងអស់នេះខ្ញុំបែរតាមនេះគឺសួស្តីបងប្អូនទាំងអស់គ្នាដោយសារតែឥឡូវនេះគឺខ្ញុំបានយកបានຕົកហើយខ្ញុំតាមមើលប្រអ៊ូចឹងតិចខ្ញុំឡើងទៅលើដើម្បីមើលបន្ទប់ខ្ញុំម្ដងយ៉ាឥឡូវគឺថាបានបញ្ជាក់ច្បាស់ហើយប្រអ៊ូទាំងអស់បានវាបានចាក់លើគេហើយឥឡូវខ្ញុំទៅលើមើលបន្ទប់ខ្ញុំម្ដងកុំឲ្យលោកមានផ្លិចបាត់អីចឹងទៅវាតក់សាចោល្អហើយខ្ញុំបិទប្អូនហ្នឹងនេះសួស្តីពុកម៉ែបងប្អូនដែលខ្ញុំបានបន្តទុកខ្ញុំវិញឥឡូវខ្ញុំបិទប្អូនគឺថានៅតែអត់ download ហើយមកខ្ញុំlạiនេះ
chút xong anh tích đây như ta bạn chồng 10 hàng rồi nhưng đừng mạch đài để niệm video nèในเครื่อง YouTube ខ្ញុំពិបាកនិយាយមែនទេខ្ញុំមិនដឹងថាត្រូវធ្វើមិនខ្លាចតែខុសធ្វើទៅវាអត់ត្រូវណាធ្វើទៅខ្លាចតាអូទៀនគាត់លើកមតិមកថាខមមិនមកថាមើលអត់យល់អីចឹងខ្ញុំពិបាកអត់យល់ដែរខ្ញុំមិនដឹងថាត្រូវនិយាយពីអីហើយថ្ងៃនេះវីដេអូខ្ញុំមិនដឹងថាសូវថតពីអីទេក៏ប៉ុន្តែខ្ញុំចេះចង់ថតខ្ញុំអត់ចង់នេះចឹងខ្ញុំចេះចង់ថតវីដេអូរបស់អីចឹងទេឥឡូវមានអីយើងនឹងចាំងមើលអានេះអត់ទាន់ពេញគ្លៀងមិនសូវខ្លាំងតែបិទទៅខ្លាចវាមិនតន់ទៀតចូលក្នុងអញ្ចឹងណាអូខេចាំមានអីអាប់ដេតទេចាំខ្ញុំអាប់ដេតនឹងថតបន្តទៀតអូខេ let's go អូខេជំរាបសួរបងប្អូនអ្នកនេះឥឡូវដោយសារតែមក5កន្លះហើយ file វាធំពេកដល់ពេលយើងទៅខ្ញុំអាច download វាបានអញ្ចឹងទៅខ្ញុំមានតែចាំពេលយប់ម៉ោង 11 12 ចឹងទៅហើយឥឡូវនេះខ្ញុំដាក់ឆ្ងាយតិចកុំឲ្យឃើញឥឡូវនេះគឺខ្ញុំធ្វើការវាយឯកសារមួយនេះដោយសារតែត្រូវធ្វើឯកសារឲ្យម្ដាយបងខ្ញុំវាឯកសារបន្តិចអូខេឥឡូវចាំនេះចាំជួបខ្ញុំឥឡូវខ្ញុំរៀបចំវាយឯកសារតិចសិនហើយកែប្រែកន្លែងខុសពីមុនតិចសិនអូខេនៅផ្ទាំងមើលអាការៈវិរុទ្ធឬក៏ដូចជាឡោយអញ្ចឹងណាអូខេឥឡូវគឺថាខ្ញុំសេហើយខ្ញុំបានផ្ញើដល់គាត់ហើយផ្ញើដល់ប៉ាខ្ញុំហើយចាំតែគាត់ submit ឲ្យមេរបស់គាត់អូខេឥឡូវគឺថា Oh my god ឥឡូវគឺថាវាល្ងាចដែរបាទម៉ោង7ហើយចាំមកសេហើយម៉ោង7ខ្ញុំមកសេម៉ោង6ជាងអូខេឥឡូវគឺថាហើយហើយអត់សូវមែនទេមើលសក់អូខេឥឡូវខ្ញុំសូមចូលទៅក្រោមនេះហើយខ្ញុំយកកាសអាកដាទៅសេនេះចាស់សេនេះយកឲ្យគាត់វិញអូខេឥឡូវចាំជួបគ្នាទៀតខ្ញុំមានអីអាប់ដេតទៀតខ្ញុំនឹងថតដល់ទៀតអូខេ let's go ឥឡូវនេះគឺថាម៉ោង8ហើយខ្ញុំបានញ៉ាំបាយអាហារពេលល្ងាចហើយត្រៀមខ្លួនចូលរៀនហើយខ្ញុំអត់មានធ្វើអីទេមានតែមើលមេរៀនដូចវីដេអូមុនអញ្ចឹងខ្ញុំអត់មានអីទេសូមបញ្ចប់វីដេអូរបស់ខ្ញុំតែប៉ុណ្ណឹង So នេះគឺជាសកម្មភាពខ្លីៗទ្រូអំពី My Simple Day as a University Student for Online Class អញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តវីដេអូមួយនេះហើយជួយគាំទ្ររបស់ខ្ញុំជួយមើលវីដេអូរបស់ខ្ញុំជួយ Subscribe ទៅលើ Channel របស់ខ្ញុំ Like Share Comment Subscribe ហើយក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់អូខេសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តនឹងវីដេអូមួយនេះហើយចាំដានឬក៏ដូចជាចាំជួបខ្ញុំនៅក្នុងវីដេអូក្រោយជាមួយនឹង content បន្តទៀតអូខេអរគុណជំរាបលាបាយបាយ